มนต์นี้នឹងជួយស្បែកសខ្ចីនិងភ្លឺរលោងប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើឲ្យស្បែកសស្អាតនិងភ្លឺរលោងដែលប្រើរូបមន្តដ៏សាមញ្ញនេះប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺថ្នាំដុសធ្មេញដែលជួយធ្មេញសចំនួនកន្លះស្លាបព្រាបាយបងប្អូនអាចប្រើថ្នាំដុសធ្មេញប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបន្ទាប់មកយើងត្រូវការហ្វូមលាងមុខដែលជួយឲ្យមុខសចំនួន1ស្លាបព្រាបាយដែលប្រើរូបមន្តនេះជាប្រចាំនឹងជួយបំបត្តិស្នាមនិងធ្វើឲ្យស្បែករបស់បងប្អូនសភ្លឺថ្លាបានយ៉ាងមានប្រសិទ្ធភាពបន្ទាប់មកយើងត្រូវការទឹកត្រសក់ចំនួន2ស្លាបព្រាបាយចុងក្រោយយើងត្រូវការស្ករសចំនួន3ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់បងប្អូនអាចប្រើរូបមន្តនេះនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាភ្លេចលាបឡេឬក្រែផ្ដោះសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសមមាត់ទន់រលោងបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ